គ្រូពេទ្យបុគ្គលិកសុខាភិបាលត្រូវរក្សាកិត្តិយសសេចក្តីថ្លៃថ្នូរដោយប្រកាន់ខ្ជាប់គ្រប់ពេលវេលាទៅក្រមសីលធម៌វិជ្ជាជីវៈក្នុងការបម្រើសេវាថែទាំសុខភាពជូនប្រជាពលរដ្ឋទៅក្នុងភាពស្មោះត្រង់សុចរិតភាពនិងប្រកបដោយសមធម៌ជាពិសេសត្រូវធានាថាគ្មានអ្នកជំងឺណាម្នាក់ត្រូវបានរើសអើងនិងបដិសេធការទទួលបានសេវាថែទាំព្យាបាលដោយតែស្ថានភាពសង្គមសេដ្ឋកិច្ចរបស់បុគ្គលឬគ្រួសារទំនៀមទម្លាប់សាសនានិងនិន្នាការនយោបាយឡើយទី2បន្តខិតខំប្រឹងប្រែងលើកកម្ពស់គុណភាពប្រសិទ្ធភាពនិងសុវត្ថិភាពនៃសេវាថែទាំសុខភាពសម្ដែងបង្កើនអត្ថប្រយោជន៍សុខភាពរបស់អ្នកជំងឺតាមរយៈការផ្ដល់សេវាថែទាំសុខភាពគ្រប់ជ្រុងជ្រោយរួមមានសេវាអប់រំលើកកម្ពស់សុខភាពសេវាបង្ការសេវាធ្វើរោគវិនិច្ឆ័យព្យាបាលនិងថែទាំការតាមដានវាយតម្លៃគុណភាពសេវាដោយរាប់បញ្ចូលទាំងអភិបាលកិច្ច clinic និងការដាក់ចេញនូវវិធានការកែលម្អគុណភាពសេវាជាប្រចាំការប្រើប្រាស់បច្ចេកវិទ្យា Digital ប្រកបដោយនវានុវត្តន៍និងការបំពាក់បឋមចំណេះដឹងនិងជំនាញដល់គ្រូពេទ្យបុគ្គលិកដើម្បីបង្កើនគុណភាពសេវាឲ្យដល់ស្តង់ដារខ្ពស់ដើម្បីឆ្លើយតបទៅនឹងការរំពឹងទុករបស់ប្រជាពលរដ្ឋ